ក្រសួងទេសចរបានអះអាងថាកាលពីថ្ងៃទី17ខែសីហាម្សិលមិញជាថ្ងៃដំបូងនៃការឈប់សម្រាកសងនោះគឺមានភ្ញៀវទេសចរនិងពលរដ្ឋចេញដើរកម្សាន្តជាង230,000នាក់ទិន្នន័យរបស់ក្រសួងទេសចរដែលផ្សាយនៅថ្ងៃអង្គារនេះបានឲ្យដឹងថាតាមរបាយការណ៍ពីក្រុមមន្ត្រីទេសចររាជធានីខេត្តបានឲ្យដឹងថាពេញមួយថ្ងៃទី17ខែសីហាដែលត្រូវនឹងថ្ងៃដំបូងនៃការសងថ្ងៃឈប់សម្រាកបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិនោះគឺមានភ្ញៀវទេសចរនិងពលរដ្ឋដើរកម្សាន្តនៅទូទាំងប្រទេសជាង230,000នាក់ក្នុងនោះខេត្តគោលដៅទេសចរទៅលេងច្រើនជាងគេគឺខេត្តកំពតនិងសៀមរាបរដ្ឋាភិបាលបានសម្រេចយកថ្ងៃទី17រហូតដល់ថ្ងៃទី21ខែសីហាជាថ្ងៃឈប់សម្រាកសងថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលខកខានឈប់សម្រាកក្រោមហេតុផលនៃការទប់ស្កាត់ការរាលដាលនៃជំងឺ COVID-19 ក្រសួងទេសចរឲ្យដឹងទៀតថារាជធានីខេត្តមួយចំនួនមានភ្ញៀវមានការរៀបចំការអភិវឌ្ឍជាការផលិតផលទេសចរថ្មីដើម្បីទាក់ទាញភ្ញៀវទេសចរក្នុងឱកាសឈប់សម្រាករយៈពេល5ថ្ងៃនេះដោយឡែកការកើនឡើងភ្ញៀវទេសចរទៅកាន់ខេត្តសៀមរាបក៏បានធ្វើមគ្គុទ្ទេសក៍ទេសចរមានការងារវិញខ្លះទាំងមគ្គុទ្ទេសក៍សម្រាប់ភ្ញៀវទេសចរបរទេសផ្ទៃក្នុងនិងមគ្គុទ្ទេសក៍សម្រាប់ភ្ញៀវទេសចរក្រៅស្រុកបាទក្រសួងបន្តថាតាមការសង្កេតជាក់ស្ដែងប្រជាពលរដ្ឋមានការយល់ដឹងកាន់តែប្រសើរអំពីការអនុវត្តការណែនាំរបស់ក្រសួងសុខាភិបាលនៅវិធានការទេសចរអំពី COVID-19 ហើយរដ្ឋបាលខេត្តដែលមានមន្ទីរទេសចរមន្ទីរសុខាភិបាលសេនាធិការបានខិតខំណែនាំនិងជំរុញឲ្យមានការអនុវត្តសុវត្ថិភាពទេសចរយ៉ាងសកម្មផងដែរទន្ទឹមគ្នានេះក្រសួងបញ្ជាក់ថាគោលដៅទេសចរនានាក៏បានខិតខំអនុវត្តវិធានការសុវត្ថិភាពទេសចរជាពិសេសការស្កេនកម្ដៅបាញ់អាកុលកត់ឈ្មោះភ្ញៀវនឹងការជំរុញឲ្យភ្ញៀវទេសចរពាក់ម៉ាស់ឬក្រមាឲ្យបានជាប់ជាប្រចាំហើយរមណីយដ្ឋានខ្លះដែលជារមណីយដ្ឋានសំខាន់ៗនៅក្នុងខេត្តបានដាក់រថយន្តពេទ្យប្រចាំការដើម្បីត្រៀមជួយសង្គ្រោះជាយថាហេតុយ៉ាងនេះក៏ដោយក្រសួងទេសចរទទួលស្គាល់ថារីឯការរក្សាគម្លាតសុវត្ថិភាពនៅមិនទាន់អនុវត្តបានពេញលេញនៅឡើយទេជាពិសេសការអង្គុយទទួលទានអាហារជុំគ្នាច្រើនជាក្រុមគ្រួសារឬក្រុមរបស់ពួកគាត់តែមួយហើយរមណីយដ្ឋានខ្លះមានសភាពហួសចំណុះផ្ទុកធម្មតាដោយសារភ្ញៀវទេសចរមកលេងច្រើនក្នុងពេលតែមួយយ៉ាងនេះក្តីគ្រប់អ្នកគ្រប់គ្រងគោលដៅទេសចរនិងមន្ត្រីជំនាញនឹងបន្តខិតខំណែនាំបន្ថែមទៀតឲ្យកាន់តែមានការចែករំលែកនិងបំវែរទស្សនកិច្ចដើម្បីសម្រួលកុំឲ្យមានការផ្ទុកលើសពី 50%